ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថារន្ធត់ខ្លាំងភ្លៀងមួយមេយ៉ាងធំលាយឡំនឹងខ្យល់កន្ត្រាក់ខ្លាំងដោយជាព្យុះបានបោកបក់រលំផ្ទាំងស្លាកប៉ាណូជាពាណិជ្ជកម្មបណ្ដាលឲ្យចាព័ត៌មានបឋមកាលពីល្ងាចថ្ងៃទី6ខែឧសភាឆ្នាំ2021ក្រោយពីមេឃភ្លៀងមួយមេយ៉ាងធំលាយឡំនឹងខ្យល់កន្ត្រាក់ខ្លាំងដូចជាព្យុះបានបោកបក់រលំផ្ទាំងស្លាកប៉ាណូផ្សាយពាណិជ្ជកម្មដ៏ធំមួយនិងកកស្ទះចរាចរណ៍ខ្លាំងនៅសង្កត់បង្គោលភ្លើងបំភ្លឺផ្លូវបាក់អស់មួយដើមស្ថិតនៅលើផ្លូវជាតិលេខ2សង្កាត់ចាក់អង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញនេះបើយោងតាមរបាយការណ៍ដែលយើងទទួលបានមុននេះបន្តិចគួរបញ្ជាក់ផងដែរថាយោងតាមរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមបានឲ្យដឹងនៅក្នុងសេចក្តីជូនដំណឹងថាស្ថានភាពព្យុះនៅក្នុងឆ្នាំ2021នេះមានចំនួនចន្លោះពី28ដល់30ព្យុះនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកហើយនឹងអាចកើតមានមួយចំនួនទៀតកើតឡើងផ្ទាល់នៅក្នុងសមុទ្រចិនខាងត្បូងរដូវវស្សាឆ្នាំ2021នេះនឹងចូលមកដល់នៅសប្តាហ៍ទី1នៃខែឧសភាដែលអាចនឹងមានភ្លៀងលាយឡំផ្គររន្ទះនិងខ្យល់កន្ត្រាក់កើតមានច្រើនចំណែកបរិមាណទឹកភ្លៀងវិញមានពីមធ្យមទៅច្រើនបង្គួរនិងអាចខ្ពស់ជាងមធ្យមភាគច្រើនឆ្នាំនិងរបាយទឹកភ្លៀងធ្លាក់រាយប៉ាយបានល្អលោករដ្ឋមន្ត្រីបានឲ្យដឹងទៀតថារយៈពេល5ខែចាប់ពីខែឧសភារហូតដល់ខែតុលាឆ្នាំ2021បាតុភូតធម្មជាតិដែលមានឥទ្ធិពលមកលើកម្ពុជាមានបាតុភូតនូត្រលមានពី60%បាតុភូតអ៊ីលនីណូមាន10%និងបាតុភូតឡានីណាមាន30%លោករដ្ឋមន្ត្រីបានបន្តទៀតថាពាក់កណ្ដាលរដូវវស្សាចាប់ពីខែសីហាដល់ខែកញ្ញាភ្លៀងនឹងអាចធ្លាក់រាយប៉ាយបានល្អលើផ្ទៃប្រទេសជាមួយនឹងបរិមាណទឹកភ្លៀងពីបង្គួរទៅច្រើននិងអាចខ្ពស់ជាងមធ្យមភាគច្រើនឆ្នាំលោករដ្ឋមន្ត្រីបន្ថែមថានៅពាក់កណ្ដាលវស្សានេះនឹងអាចមានភ្លៀងលាយឡំផ្គររន្ទះនិងខ្យល់កន្ត្រាក់បន្តកើតមានច្រើនក្នុងនោះនឹងអាចបណ្ដាលឲ្យបណ្ដាខេត្តមួយចំនួនប្រឈមខ្ពស់នឹងចំនួនទឹកភ្លៀងលោករដ្ឋមន្ត្រីបានបន្តទៀតថាសម្រាប់ចុងរដូវវស្សាឆ្នាំនេះអាចនឹងបញ្ចប់នៅក្នុងសប្តាហ៍ទី4ខែវិច្ឆិកាជាមួយនឹងបរិមាណទឹកភ្លៀងពីតិចទៅបង្គួរហើយនៅក្នុងរដូវវស្សានេះអាចនឹងមិនកើតមានកូនរដូវប្រាំងនោះទេចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា